ខ្ចីលុយសិកូនទៅថាមិនឲ្យទៅរួចអត់រួចរួចដឹងទេប៉ុន្តែគ្រាន់តែគេរាប់អានកោសាយើងណាប៉ុន្តែបើយើងវាហៅថាយើងមិនសាក់លបងក៏យើងមិនដឹងហ្នឹងហើយមិនសាក់មិនដឹងទេហ្នឹងហើយឃើញលោវវបើគេអូខេទៅយើងវាមិនល្អវាមិនដូចជាកំចាត់ចៃចេញពីលើក្បាលមែនពីពួកបងយើងបានសងវាវិញទៅវាធូរដែរសងវាតែមកទៅវាខ្ជិលយើងហើយយើងឲ្យការប្រាក់គេទៀតណាមិនមិនឲ្យណាហ្នឹងទៅឲ្យចាំដល់ពេលលុយប៉ាប្រវល់មកវិញយើងសងគេតែហ្នឹងហើយហ្នឹងហើយយើងមិនតែមនុស្សថប់ទៀតណាអត់ខ្ជិលលុយទៅសងណាហ្នឹងហើយខ្ញុំប្រាប់ប៉ាថ្ងៃហ្នឹងសិអូនវាសន្យាមកខ្ញុំមិនលេងផ្ទះទៀតឥឡូវបើសិអូនទៅសងយើងគេឲ្យមានធ្វើសំណេរធ្វើសំណេរធ្វើសំណេរឲ្យចាំត្រូវមកព្រោះទៅសងចាអូឥឡូវយើងគិតចឹងហ្នឹងណាប៉ាគិតចឹងក៏បានដែរខ្លួនគិតចឹងព្រោះអីមើលទៅដូចយីអស់នេះចេញមកសបិននឹងចេញទៅចេញទៅខ្ញុំធំលែងចង់បានមានអារម្មណ៍ថាពេលខ្លះទៅដូចគាត់ស្មាតោនិយាយអាក្រក់ស្ដាប់គេហៅកពើកពើបាទនេះវាថាកពើកពើអីកូនកពើទំធំអានេះកពើចូលកពើទំធំមែនចូលកពើកពើខ្លះធំហើយកពើខ្លះវាធំហើយតែកពើនេះកពើទំធំតែសារអីបងបិនក៏អត់ដែរមានទេដល់ពេលមានម្ដងគេហៅដូចដូចអាសត្វកពើទំធំវាឃើញអីវាមិនដែរបានស៊ីវាអើយតាមែនកូនអីអូចុកមកអត់ប៉ាមីកូន Hello មកចូលមកលេងសិនអូសួស្តីក្មួយសួស្តីក្មួយស្រីអូចាទៅលុបខ្លួនដល់ហើយខានមកយូរហើយមិនទៅសុខទុក្ខអីយ៉ាងណាអឺសុខសប្បាយទេអូសុខសប្បាយទេសុខសុខធម្មតាសុខសប្បាយសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តសុខទុក្ខទាំងផ្លូវណែធ្វើដំណើរអីទៅវាសុខទាំងអស់នឹងអត់សុខតែរឿងនៅក្នុងផ្ទះនេះទេចាអឺខ្ញុំមកទីនេះអឺ 3-4 ដងហើយអូចាមកជួបអត់ជួបលពូសោះជួបតាតៃកូនខ្ញុំចាទៅថ្ងៃនេះត្រូវតែមកជួបលពូឯងទុំទៅទុំទុំទៅទៅនៅប្រទេសគេទៅណានៅ10ឆ្នាំជាងហើយដែលនិយាយបានទីខ្មែរបានរឿងដាក់ដប់ដាក់ដប់ស្អីជាច្បាស់ល្អតាំងតែមករៀនរងរងយ៉ាអូមានចាហើយពិសាបាយហើយនៅអូចង់រៀបចំពិសាហើយប៉ុន្តែមិនទាន់បានពិសាផងគេវាមានប្រប្រឡំច្រើនពេកញ៉ែរញ៉ៃពេកខ្ញុំមានរឿងអីញ៉ាំមិនចូលអូយនិយាយទៅចេខ្ញុំរាប់អានលពូនឹងតៃដូចជាក្រុមគ្រួសារមួយអញ្ចឹងមានរឿងអីបើខ្វះខាតអីខ្ញុំអាចជួយបានមានទុក្ខធរៈអីប្រាប់ខ្ញុំមកព្រោះខ្ញុំក្រុមគ្រួសារខ្ញុំមានតែម្ដាយហើយស្រុកខ្មែរនេះគឺតែលពូទេតែខ្ញុំរាប់អានដូចជាក្រុមគ្រួសារខ្ញុំដែរចូលបពូមានចិត្តថាចង់ឲ្យខ្លាយជាកូនរបស់ពូទាំងពីរតែក្មួយយកព្រមទេពូពូពូមានកូនស្រីមួយអានឹងខ្ញុំខ្ញុំកាត់តាអូអានឹងនឹងអាណាគេខ្ញុំអានឹងអូមានកូនស្រីមួយកូនស្រីមួយទៅរៀននៅប្រទេសគេហើយយូរពេកដល់ចឹងនឹកកូនពេកបើសិនជាបានខ្លាយជាកូនខ្ញុំតើសុខចិត្តព្រមទេខ្ញុំខ្ញុំសប្បាយចិត្តណាហេតុអីបានខ្ញុំសប្បាយចិត្តដោយសារខ្ញុំអត់មានក្រុមគ្រួសារនៅស្រុកខ្មែរទេចាដោយសារមានលោកពូទៅគឺខ្ញុំកាន់តែសប្បាយចិត្តចឹងទុកខ្ញុំជាឪពុកបានទេបានអូអរគុណណាស់ដែលបានរាប់អានខ្ញុំអូខេចាហើយបានបងបងអូនកូនចូលហ្មងអាហ្នឹងកូនអីចូលហ្មងណាអូនៅពេលដែលคลายទៅជាកូនទៅជាឪពុកជាបងជាប្អូនសាច់ឈាមរបស់ចឹងមានការអីយើងអាចពឹងពពឹងពាក់គ្នាបានទេអូយពឹងពាក់ពាក់លោឲ្យបានលោទៅថាហ្នឹងលោទៅការនិយាយទៅថាពឹងនឹងយើងអាចនឹងពឹងលោនិយាយបានទេខ្ញុំបានឥឡូវចេះបើមានការអីប្រាប់ខ្ញុំមកខ្ញុំអាចជួយបានព្រោះខ្ញុំរាប់អាននឹងស្រឡាញ់ដូចជាឪពុកខ្ញុំដែរចាខ្ញុំអាចជួយព្រោះខ្ញុំអត់មានអ្នកនៅស្រុកខ្មែរនេះតែត្រូវរាប់អានទេគឺមានតែលពូទេចាកុំខ្លាចចិត្តខ្លាចខ្លាចខ្លាចខ្លើមអីណាអូចឹងបើសិនជាខ្លាចទីសាច់ឈាមហើយខ្ញុំអាចពឹងអីអាចលោពឹងអីបានណោះអូយមានការអីនិយាយមកកូនតែមានរឿងអីអត់មានអីទេប៉ាអ្នកមានរឿងអត់មែនខ្ញុំគ្រាន់តែចង់ទៅជែកជាមួយកូនហើយកូនណាកូនណាចាកូនចង់ទូជបល់កូនមួយទៀតចាអញ្ចឹងបើខ្លាចជាកូនហើយចង់ឡើឡើឡើអូយប៉ាធំធំណាអើយមកទៅមានតែខ្ញុំហ្មងមកទៅពឹងកូនពឹងលោ
អូកុំលោអីដាក់ផ្លុកផ្លុកមកលោលោនិយាយមើលទៅខុសទាំងត្រូវអត់ណាអូយលោមកនិយាយមកចាឥឡូវស្អូនងាកទៅមើលខ្ញុំញ៉ាប៉ប៉ាលោអឺសាច់ឈឺហ្នឹងគឺវាថាអឺដូចចង់កៀងណាស់មកជិះបាយស្អិតស្អិតដែររត់ចាស៊ីអូនអើយធៀបប៉ដល់ថ្ងៃហ្នឹងស៊ីអូនបានឃើញហើយនៅក្នុងផ្ទះខ្ញុំហ្នឹងមានបងប្រុសម្នាក់ដែលគាត់មកហ្នឹងណាហើយដូចយើងចិត្តខៀងយ៉ាប់យ៉ាប់ដែរស៊ីអូនអីធ្លាប់ឃើញអត់បងមួយពាក់អាវធំរហូតអូដែរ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 ឃើញអាសាឆ្លោះគ្នាហ្នឹងហ្នឹងហ្នឹងចាចាចាចែស៊ីអូនធៀបប៉ទៅអឺប៉ាគាត់មានបញ្ហារិះសាអឺចាញ់បោកគេអីចឹងណាពាក់លុយគេអស់ជាង100,000ដុល្លារហ្នឹងបញ្ហាទី1បាក់លុយគេហើយទៅពេលហើយក៏គេមកទាគេមកទាអីចឹងទៅចាយដាត់អីថ្ងៃហ្នឹងបងសុបិនហ្នឹងគាត់មកជាមួយនឹងហានីគាត់ដល់ពេលមកមួយហានីគាត់ឈ្មោះអេស្ប៉ាញ៉ូឡាហ្នឹងគាត់មានលុយដល់ហើយគាត់ក៏សង្កេតចិត្តថាគាត់ជួយយើងតែគាត់ជួយគាត់និយាយថាផ្ទះហ្នឹងគាត់សុំទិញដាច់គាត់ថែមលុយតែប៉ាខ្ញុំក៏ព្រមទិញទេព្រោះអីលុយប៉ាគាត់មានដែរតែគុំតែបង្វល់មកវិញតែវាយូរអញ្ចឹងតើឥឡូវឲ្យគាត់ចេញសិនប៉ុន្តែនៅម្នាក់ពាក់កដាលផ្ទះហ្នឹងហើយដល់អញ្ចឹងតើឥឡូវហ្នឹងឃើញបងសបិនហ្នឹងគាត់នៅគាត់ចេះតែឆ្លោះមួយប៉ាពេកអាឆ្លោះផងរករឿងផងអីផងអីផងហ្នឹងណាញ៉ៃទឹកផឹកទឹកមកផ្ទិលហ្នឹងវាទាឲ្យកាត់ផ្ទិលជា2ហ្នឹងកាត់ទៅទៀតគាត់ផឹកមុនក្រោយវាមិនព្រមវាទាកាត់ផ្ទិលហ្នឹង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 បងណាក្មួយឯងកុំអាញញេញប្រទេអូមអត់ចេះញ៉ាំផលវាថាញេញមកជាហៀងទេឲ្យយើងស៊ីមកជាហៀងអេហើយញេញក្នុងចានសឡតមួយហ្នឹងມັນហើទាំងអស់អឺវាថាញេញមកជាហៀងឲ្យយើងស៊ីមកជាហៀងតោះឡប់អូមវាទ្រាំអត់បានដល់ថ្ងៃមួយហ្នឹងទឹកវាមានតែមួយកែវអឺអើទឹកវាមានតែមួយផ្ទិលចាដល់ហើយវាស៊ីប្រទេវាមិនវាមិនដើកចាហើយបិណ្ឌវាស៊ីប្រទេវាមហលវានោះវាហលវារលុបផឹកទឹកដល់អូមចង់ស្ឹកវិញអូមមកលុបដៃលៀងអូលោកដៃលៀងក្នុងផ្ទិលហ្នឹងវាថាហីមិនលៀងដៃទឹកក្នុងផ្ទិលហ្នឹងអញថាចុះអញលៀងមកជាហៀងដែរហើយផឹកមកជាហៀងទៅចឹងណាអូចិត្តឲ្យអត់ទៅស្អីអូនអើយអត់ត្រូវគ្នាហើយទៅមកវិញញេចច្រឡមកជាហៀងវាថាវាថាញេចមកជាហៀងដែរវាគួរតែចែករសាអីបងសុបិនហ្នឹងពីមុនអ្នកនៅជាមួយយើងទេហើយគាត់របៀបប៉ាយកអសាជួយរហូតហ្នឹងទាំងគាត់ទាំងគ្រួសារហើយដល់ពេលឥឡូវស្ថិតតែមកអញ្ចឹងផៃដល់ហើយយាយអត់ថាចង់ចាញ់ចង់ឈ្នះក៏វាមិននេះដែរតែស្អីប៉ាអាយុច្រើនជាងប៉ាធ្លាប់ជួយយកអាសាចាំដល់ពេលឥឡូវទៅជីអញ្ចឹងណាឥឡូវមានការអីនិយាយមកដល់ឥឡូវហ្នឹងបានចង់ឲ្យកូនតៃចាប់ដើមនិយាយបញ្ញាទី2ចែដល់ហើយនឹកឃើញថាអាលុយ100,000ដុល្លារហ្នឹងតែត្រូវប្រវល់យកមកសងគេវិញហ្នឹងវាយូរហើយវាអត់ចង់ឆ្លោះគ្នាមួយបងបិនហ្នឹងយូរទៀតទេអញ្ចឹងណាឥឡូវចេះទៅ100,000ហ្នឹងខ្ញុំជួយចាអូកូនកូនអើយកូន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 អូយយល់ចិត្តប៉ាណាយល់ចិត្តប៉ានេះជាបញ្ហាទី3កូនអូយយល់ចិត្តប៉ាណាកូនកូនទាំងពីរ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 អូកូនទាំងពីរឥឡូវនេះខ្ញុំចាញ់ឲ្យសិនណាហើយមិនបាច់គិតថាថ្ងៃណាថ្ងៃណាចាំមានចាំសងអត់ទេសេអូនអឺចែអូនយើងយើងសងនឹងធ្វើសំណេហ្នឹងហើយឲ្យអូនទៅនិយាយធ្វើសំណេហើយមានការប្រាក់មានអីអើអូណូណូមិនបាច់ការប្រាក់ហើយមិនបាច់សំណេអីយើងត្រូវតែមានសំណេនៃការសងដើម្បីយើងទូគាត់នេះវិញកូនដឹងកូនលុយដឹងលុយត្រូវខ្ចីត្រូវតែសងមិនបាច់ឃើញចឹងអត់ទេកូនតៃមានសំណេទាំងទៅចាបើគិតទៅលុយខ្មែរ400លានណាប៉ាឆើណាអញ្ចឹងឥឡូវត្រូវតែធ្វើសំណេប៉ាកូនតៃការទុកចិត្តគ្នាការរាប់អានគ្នាមិនបាច់ចាំធ្វើចឹងទេហើយណាយើងរាប់អានដូចគ្រួសារតែមួយទៅហើយចាបាច់ចាំសំណេបាច់ចាំអុយអីគេជួយបើកូនឯងជួយបើគូតដឹងកូនឯងអីកូនឯងគេរឿងអីមិនទៅអឺសម្រាប់គូតដឹងខ្ញុំចាំខ្ញុំនិយាយជាមួយគាត់ហើយបើគាត់មិនព្រមក៏ខ្ញុំព្រមដែរដោយសារខ្ញុំមានលុយផ្ទាល់ខ្លួនប៉ុន្តែយើងត្រូវប្រគោះច្បល់មួយគេអនាគតស្វាមីយើងចាចាំខ្ញុំនិយាយជាមួយគាត់ដល់ហើយចាំស្អែកចាំខ្ញុំឲ្យគាត់មកជាមួយអូចាហ្នឹងបានស្គាល់ទាំងអស់ទៅចាកុំបាច់ព្រួយបារម្ភអីពីព្រោះគ្រួសារយើងនេះអត់មានអីអត់កំបាំងទេយល់ទេយើងមានតែបាននិយាយគ្នាអញ្ចឹងហើយមិនបាច់ចាំទុកអនស្អែកអីទេល្ងាចនឹងក៏បានដែរល្ងាចហ្នឹងចាឥឡូវចាំល្ងាចនេះខ្ញុំឲ្យទៅនឹងណាអឺនេះកុំឲ្យទៅនឹងអីកូនឲ្យលុយទៅមកទៅកុំឲ្យទៅនឹងហ្នឹងចាំខ្ញុំសេសសែកសែកឲ្យស
sạch nhưng sạch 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 nhưng nhà mò ban ở đây đấy nè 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 Chăm mà nhôm đẹp cô từ đầu ngủ ôi sẽ ôn ôn chăm ôn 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 miền ca ấy đẹp nhom mao nhom ăn chui ba nấy phúa nhom miền lôi xa chơi cha hay nè công đẳng cho tới thời ấy đây cha bật thời cá nhom ăn chui chơi ba đây con ai mà rô xi đừng trọc dương chân tơ vì là ở đây nè con ai bạc hang quay con ai che hồ xi ấy chẳng phục buôn bon buôn ôn ở riêng sâu che đằng chẳng rô xi ấy tơ phục cô cho bao nấy hai pá còn miền lôi con thấy nó còn kim miền tầm tuấn chui khi nè tụi bên nhom mao đây mà tha mình nghe đăng tình này hai cô tình đang ngọn ấy mình lên tiếp bong phong mình làm bong hiệp bài tập tua chăng hả đang nghe chăng hún bạch bài bạch tắc ấy tê khnì anh xong nó khổ xa anh nói cho mình mai admin ấy hầu bị cắt cái treem một treem ao cái pre chăng ốc con tra này chăng hả đang nghe chăng à chăng nhâm hộp ấy mà bẹp con tấy mà chăm ơi à bao bị thua ơi chăng nhâm tam hộp không ai dương nó miền đôi chị ấy pizza phở á còn miền em phục mai cho miền tây đôi chưa pizza bò ố à sò kẹo cho chợ đấy sò kẹo miền phở cho chợ sò coco lò coco sò pro ha đặt pro hạt đấy chả đặt pro hạt đấy à đại còn bài đặt pro hạt đấy sắt sắt đấy nữa chú pro hạt cho chợ đặt pro hạt nè đặt pro hạt miền pro hạt chiến pro hạt đặt nông sạch chuột nú à pro hạt cái đặt nông pro hạt trái ប្រហិតគេដាក់នៅក្នុងម្រះនោះប្រហិតក្នុងម្រះអាគេយកផ្លែម្រះមកខ្វេះក្របចឹងគេមិនញក់តែជ្រូកយ៉ាងប្រហិតទៅស្ងោរម្រះនិយាយចិត្តណាខេចាចាអូខេអរគុណប៉ាជំរាបលាអរគុណកូនអរគុណកូនបាយបាយបាយចាំងាចាំជួបគ្នាហើយគុណតដឹងសេអូនមកលេងផងណាអូខេអូខេគុណណាស់មកគុណដឹងមកលេងមកបាយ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 ណែឃើញកូនមានសាយកូនឯងចេះទៅកូនឯងកូនតៃឯងចេះនិយាយទុកបានគេហៅច្រកជិះចង់និយាយថាឡងឲ្យឆ្លងໄວអូដេកពួនអត់បានធម្មតាធ្វើធម្មតាញ៉ាំបាយទុំស្អុយអីមែនអ្ហាស្អុយក្រលងាប់មិនអ្ហាសល់ពីកំប៉ុងយើងថឹកម្នាក់កំប៉ុងពីអ្នកអើកូនបាយពួកអ្នកចំណាយឈ្នេះនេះមកផឹកមកឲ្យជួយរកមើលមិនស្អុយស្អុយអីមិនហ្នឹងអ្ហាហើយអេមិនកោនេះអើយមិនកដោងាប់អីទេថាចាប់វាហោះឲ្យលឺណោះបងមិនកដោងាប់ស្អីងាប់ឲ្យធំខ្លួនមែនអត់ហើយអាចាប់នឹងកដោតាងាប់ស្អុយដូចគ្នាតើអត់ចាំមែនមែនកដោលេចតែថាចាប់វិញសង្ស័យអូបើស្អុយមែនអត់អញស្អុយធំខ្លួនយ៉ាតែមិនដឹងថាកដោឬក៏អីផ្សេងអូមកទៅខ្ញុំធ្វើតាមគេអូថ្ងៃមើលអ្នកខែពេញពេញមួយខែហ្នឹងស្អុយនេះពងទាវិញហ្នឹងសឡុងអីខាងនេះអត់ទេអ្ហាអត់ទេយកមិនឃើញអីទេអញបាយក៏ហកយកសាប់ទៅអីអោះមែនអញយកសំអីហូវៃអ្នកមានចិត្តអស់អីនៅហីហូវៃអ្នកមានវៃមើលបាក់ស្អីទៅដោចិត្តអស់អីនៅហីញ៉ាត់មាត់ម៉ែចាញ់អីទូរស័ព្ទយើងស្ងាត់មាត់អាហោះណាបងបិនអើយខ្ញុំនិយាយត្រង់ទៅពេលខ្លះទៅឃើញបងឯងអញ្ចឹងខ្ញុំទៅជាអាណិតបងឯងវិញទេអេអាណិតមិនបន្តែបងឯងទេក៏បានអញ្ចឹងទៅក៏ជួយអស់ទៅជន់ពោឲ្យបងបិនឯងហ្នឹងគេហៅថាខ្ពង់ខ្ពស់តទៅទៀតទៅណាមើលរាងអង្គុយក៏ដាប់ដែរនេះចាមិនក្រណាចាចិត្តអស់ទេនៅណោះប៉ណ្ណោះហ្នឹងហើយអើយគិតមើលទៅបងឯងទេឥឡូវពួកខ្ញុំមានតែចាំនឹកឃើញមនុស្សធ្លាប់នៅជាមួយទេចាស់ចាស់ហើយអណៃហ្នឹងមកថាអណៃមិនមិនអ៊ំមិនមិនទៅអ៊ំក៏ទៅនៅវត្តឬអីទៅចាំអីទៅខ្ញុំពីនេះឲ្យកូនចាំចាត់ចែងឲ្យទោះបីអត់មានអីក៏ដោយក៏ពួកខ្ញុំមិនពិបាកដែរខ្លាចតែបងឯងអស់ពីអេស្ប៉ាញ៉ូឡាបងឯងហ្នឹងទៅខ្លាចវេទនាបន្តិចអញ្ចឹងណាអេស្ប៉ាញ៉ូឡាលុយច្រើនណា
ចាំកុំភ័យចាក់ខ្លាច់ដល់ពេលគេឃើញប្រុសក្មេងណាស្អាតជាងបងឯងទៅបងឯងស្មាមវិញអត់បានអាហារអត់បានអាហារខ្ញុំមានតែជូនពរឲ្យបងឯងទេថាឲ្យនេះជាប់គ្នាបានយូរទៅជាប់នេះដូចសត្វធាតុហ្មងអាហ្នឹងជាប់ទឹកបែកបាយទេបាយនិយាយអត់ចូលទេមនុស្សតែអត់ធ្លាប់តស៊ូចឹងឯងបាទមនុស្សនោះសុកសុកមានគឺចឹងហ្មងហ្នឹងហើយឥឡូវចឹងមិនថាបងនិយាយជូនពរឲ្យពងជូនពរឲ្យសុកសុកមានហ្មងឯងដូរឈ្មោះទៅអាបងបិនដូរឈ្មោះថាម៉េចដាក់ឆ្លុះចឹងអញឆ្លុះចុះឲ្យអាវងវែងអានេះតកូលដាក់ឆ្លុះវងវែងតែឥឡូវប៉ាខ្ញុំអស់ហើយហ្នឹងហើយប៉ាជូនពរគាត់មនុស្សលឺរស់លឺផែនដីត្រូវការលំហមេឃមនុស្សណាអាអាបាទអបអរមនុស្សមកខុសវិជ្ជសັດអើថតរងបិណ្ឌទុកមួយមនុស្សរស់លើផែនដីទៅការលំហមេឃណាសត្វសេកទៅការកត់ទៅបាទអ៊ំស្ដាប់អ៊ំស្ដាប់អត់ទេខ្ញុំស្ដាប់អ៊ំអើអញនិយាយស្ដាប់ឡើងវិញណាមនុស្សស្ដាប់ទៅលើផែនដីនេះមនុស្សរស់លើផែនដីត្រូវការលំហមេឃសត្វសេកវាត្រូវការក្របស្រូវដង្កូវត្រូវការស្លឹកឈើបាទមនុស្សល្ងីល្ងើវាត្រូវការអ៊ូតក្អេងក្អាងហើយយល់ទេអើវាតិចទៀតវាចិត្តអស់ផ្ទះនោះហើយខ្ញុំទៅដែរអ៊ំអើហើយពិចារណាទៅចានាទៅអឯងឃើញអត់អញដើអហ៎ណាគួយក្រមកគួយក្រមហ្នឹងគួយខាងអ៊ំហ្នឹងគួយខាងឯណាចុំអញមេអាប្រភ្លើមេតែខាងនោះអានេះខាងអ៊ំចុំអានេះចង់អស់ផ្ទះនៅដូចមេវាដឹងណានេះហែមើលអ៊ំអត់មកឲ្យមើលឯងមើលគួយក្រមអញគួយនឹងទៅអញចាត់ប្រខែទៅអញគួយតែឯងគិតទៅនៅវត្តឯងចាំខាងនេះបោះអញខាងនេះក៏បោះអញឯងឃើញអត់អញនិយាយលេងតមាត់ឯហ្នឹងចឹងបានន័យថាដឹងខ្លួនបណ្ដាបណ្ដាហើយមនុស្សឯងយល់ទេមិនមែនកពឹសទេហើយក៏មិនមែនកពើទេអញថ្លែងពួកឋានៈល្មូនចឹងហើយគាត់ប្រាប់អញយល់សពថាឯងអញឯងຕ້ອງខ្ចាយខ្ចាយហ្មងចាយខ្ចាយហ្មងអញធំមិនហ្នឹងឯងអែបអបអញខ្លះទៅនិយាយស្ដីឲ្យចេះគិតមេចេះគិតកោយបើត្បិតអញរៀនបានបានខ្ពស់មែនឥឡូវអញធំឯងលេងបានមិនសោចាឲ្យឯងខ្ពស់ខ្ពស់ឲ្យឯងដេកនិយាយឈរឈរអង្គុយអង្គុយអញដើររស់ស៊ីយល់ទេចឹងទេទេអាបងមែនឯងអញទីទីដាច់ហ៎ទីអញអូឯងឃើញអញនិយាយអីលេងតមកហ្នឹងអត់បានអាហាអាយគួរចេះយកចិត្តចំបាច់សរសៃចំបាច់ដៃចំបាច់ជើងអញអត់អានេះឆោតហ្មងឯងធ្វើចឹងឯងតាតិចទៀតអត់មានតាតាបន្ទប់ទឹកអត់ដេកហ្មងឯងតែមើលរឹកអញប៉ុណ្ណឹងរឹកអញហ្នឹងរឹកអញហ្នឹងហ្នឹងអើអញយកមកអស់ហ៎គាត់ដល់អញលាក់រឹកអាឡាយកមកអស់ហ្មងអង្កាកពើមែនអានេះខ្ញុំមើលរឿងកពើកពើចឹងកពើកពើឆារវ៉ាន់ហ្នឹងឯងបានឡើងគុកហ្នឹងខ្ញុំមើលវាកពើតែបានឡើងគុកស៊ីមនុស្សយកហ្មងបាទហ្នឹងអឺហ្មងអាហ្នឹងពើហ្នឹងអឺអីអឺមិនបងមិនគួយឯអើគួយដល់ពេលធំទៅទៅជាកពើហាហើយបើភ្លឺកុំភ្លឺពេកអញត្រឹមដូចជាមេអំបៅចឹងអញមិនមែនកើតចេញពីដង្កូវទេវើយគេជប់មនុស្សយើងមានប្រភេទចឹងដែរមានគ្រប់ប្រភេទជាពិសេសប្រភេទអញនឹងច្រើនជាងគេហ្មងប្រភេទអញនឹងបាច់អាណាប្រាប់នេះច្រើនណាស់ណៃមើលមីឯងណៃមើលផ្ទះដឹងស្អីស្អីនឹងស្អីជួយអញក៏ដាក់មានវិញម្ដងអាចមើលចាមើលណាខ្ញុំតែខ្ញុំក៏ដាក់មានវិញម្ដងខ្ញុំមើលហើយមានឯដឹងឯទៅវិញឯមានឯដឹងហ្មងឯដឹងអញហ្នឹងឯងខ្ញុំណាអញមិនមានចៃដន្យទេណាហើយអវិយលហើយថារឿងថាឲ្យវិញធ្វើខ្ញុំគេទៅម៉ាត់បកតលាក់ទៅមុខហើយមុខឯងក៏បកតលាក់ម៉េចឲ្យរៀនស្វែងយល់ឲ្យទៅហៅថាការមានបានឲ្យយល់ទេតម្រាំអញមានដល់សប្ងៃនេះអញមិនស៊ូតិចទេណាឯងនឹងខ្ញុំគេប្រហែលឆ្នាំមិនតិចឆ្នាំទេណាអូយយានយល់ទឹកផ្លាស់ផងភ្លីភ្លឺភ្លីភ្លឺហើយខ្លួនខ្មៅឯងទៅអាឡើងឆើតអាតណើបមិនទៅមិនទីងមកយេទៅមិនទីងទៅមិនទីងអញយំថាទេអញមើលអញកាស្លៀកពាក់របស់អញអញចេញមកអញប្រូតកូលហ្មងអាយុលហ្នឹងអាវធំអាវក្នុងមានមួកមានអីអញអត់ស៊ីអាណាដឹងអញអត់ស៊ីជឹងទៅមិនទីងបងជឹងអញថ្មីមកពីកូរ៉េចូលមកក្អូបញ៉ាំតាមទូកមកហានីអញអេស្ប៉ាញ៉ូឡាអញចង់មានបានអត់នេះមានក្អូបក្អូបចឹងហ្នឹងបងនេះមានក្អូបខ្ញុំចង់មានតែអត់ដឹងធ្វើម៉េចបងវិធីសាស្ត្រដែលមានណាបាទហើយមានដល់សប្ងៃអីដល់គេធ្វើម៉េចអត់ដាក់ជើងលើខ្ញុំមកដាក់
Nhé, anh vì anh và thu chị anh nhà anh có mình vô che phải mát kia mát ấy nha vô lót anh vô lợp yên ban sớm này đó nè miên nè vì thi sang miên nè tụi anh có pu miên trà nhà à kê rô xí ấy đang kê rô xí khá rô xí á tăng bị ba tay rồi tê là hốt đau bầm lo chôm tư ở đây ôm mày nhá Rosie đang bắt đại thế là họ đồng nó chung tư nâng nè Rosie mà giang hay là Rosie mà giang tiếp Rosie đã Rosie bạc khả năng lầm lắng đang ọt đằng thứ ấy bạc khả năng mà si bạc khả năng mà si bà giang thang nhau mẹ nhé bà phê rảy nó có việc mà giang đây bà chắc mà nhóm xuống anh miên kì thơm anh bằng miên đấy bà anh bà tùm rõm anh miên á với tình yêu bà phật anh score check mà chết mà score chừng mà score chết mà anh vô lật anh score chết mà chết mà này bảo chống mưa thứ chống chết mà bà cũng bốn đẹp miên sọc chân thử khá anh nè đấy khinh chết mà mới anh chung múc múc thì điên anh hết điên men mà mà thằng ngay á hãy đang anh muốn anh miến á anh rút mọi thằng ngay mà rồi cái lâu hãy liên co mà phải tao nít hốt đẹp đó anh cho hãy mà thử liên co liên ấy đã ơi nhiều đã ơi môi đã ấy đang bây hãy ban cầm rầy được mau rút mà rồi cái lâu mà không đi má đi không đi má cái nẹp đàn đi nà cướp tạm mà cái lỗ hết trong ngấp mà rồi cái lỗ hãy bật tức với nhá mà ngay anh phát đâm mà cả cái ta anh phát bầu cái risvet bro bầu cái risvet bằng pin chỉ tức sập họ ấy khiến mong cái đó anh phát này liên mong cái đó anh đã đặt pin cái bóng chọc luôn à anh liên co một hơi tàu rút mà rồi cái lỗ hãy bỏ bài với nhá anh phát anh xin bài trong một đi không anh xin bài trong một đi mà ngay bài anh xin tập pin lập hí đi bái cho mày cắt đến miền nó miền miền xuống xuống nè dương tre riêng chạy đi chạy thăm nè môn đừng dương miền ai dương tre xong nâng cả lát nè công thà lôi cái đàm rồi ăn miền đầm lấy nè là ôi khơi cái đàm rồi đấy tục chào kia đi tục chào kia luôn hãy tre riêng xong nâng bị ăn lôi tui nâng tư nè bạn này khai chỉ nè miền bê khá lôi mà rồi nữa bài cung tôi đọc sẽ lạc tới mình chơi dù mà bọn ai tên xiên tên tật trây tên ai ban tục xì tục chốc bê anh ọt khuyên nè